រដូវកាលឆេងមេងបាទខិតចិត្តមកដល់ហើយសម្រាប់បងប្អូនដែលមានតម្រូវការបាទជ្រូកខ្វៃជ្រូកអាំងបាទសម្រាប់យកទៅសែនឆេងមេងឆ្នាំ2025នេះខាងសាច់វិរៈសៀមរាបបាទមានការ promotion ជាមួយនឹងប្រភេទជ្រូកកណ្ដុរ3ខ្នាតនិងជ្រូកស្រុក3ខ្នាតផងដែរដែលមានតម្លៃពិសេសគីឡូធំបាទទិញចំណេញច្រើនហើយមានរសជាតិឈ្ងុយឆ្ងាញ់បាទស្បែកស្រួយបាទពណ៌គឺស្រស់ស្អាតខ្លាំងណាស់បងប្អូនដូច្នេះសម្រាប់បងប្អូនដែលមានការកក់បាទពីថ្ងៃនេះរហូតដល់ថ្ងៃទី25បងប្អូននឹងទទួលបានជ្រូកខ្នាតធំធំដែលមានតម្លៃទាបបាទទាបជាងទីផ្សារដូច្នេះបងប្អូនអាចកក់ពីឥឡូវទៅយើងនឹងត្រៀមជ្រូកល្អៗសម្រាប់បងប្អូនគ្រប់គ្រប់គ្នាតែម្ដងបាទសម្រាប់ជ្រូកគឺជាប្រភេទជ្រូកដែលមានបាទច្បាស់លាស់ ចិញ្ចឹមដោយលក្ខណៈគ្រួសារបាទសម្រាប់ឯជ្រូកកណ្ដុរវិញបាទគឺចិញ្ចឹមបែបធម្មជាតិបាទស៊ីបន្លែកន្ទក់បាទដើមចេកអីជាធម្មតាទេហើយដែលយើងចិញ្ចឹមខ្លួនឯងក៏មានបាទហើយនឹងទិញតាមភូមិតាមតំបន់បាទដែលយើងចុះទៅចាប់ទៅដល់ខេត្តផ្សេងផ្សេងៗផងដែរបងប្អូនអាចមើលតម្លៃនៅខាងលើបាទក៏ដូចជាគីឡូជ្រូកឆ្អិនហើយបាទខ្នាតធំធំបាទតម្លៃសមរម្យខ្លាំងមែនទែនសម្រាប់បងប្អូននៅក្នុងឆ្នាំនេះពិសេសបងប្អូននៅក្នុងខេត្តសៀមរាបបាទអាចកក់មកបដាបដាបាទខ្ញុំនឹងណូតទុកដើម្បីត្រៀមជ្រូកឲ្យបងប្អូនមិនឲ្យខកបំណងទេបាទសម្រាប់ការថែមទៅជាមួយបាទជ្រូកមួយក្បាលមួយក្បាលក៏គឺមានបន្លែពីរប្រអប់បាទទឹកជ្រលក់4មុខជាមួយនឹងគ្រឿងក្នុងផាក់ឡូវបាទមានទាំងបាញ់ហយបាទគ្រឿងគ្រឿងលាបលើខ្នងជ្រូកបាទខ្សោះអំបិលម្ទេសមានថែមទាំងកំបិតទាំងជក់ផងដែរបាទ។